ជាការឃើញប្រាសាទឃើញវិមានឃើញទេវតាឃើញអីចឹងទៅចុតិទៅគឺទៅបដិសន្ធិកន្លែងហ្នឹងតែម្ដងប៉ុន្តែប៉ុនអីថាប៉ុនហ្នឹងប៉ុន្តែមិនមែនតែប៉ុននេះមួយទេប៉ុនដល់ច្រើនសុទ្ធតែមានឧបការៈចូលមកផ្ដល់ជានិមិត្តឲ្យយើងនៅពេលដែលយើងមុនស្លាប់ពេលនោះយើងនឹងលែងនៅជាមួយនឹងញាតិមិត្តទៀតហើយមិនមែននៅជាមួយប្តីជាមួយប្រពន្ធជាមួយកូនទៀតទេភ្នែកសល្អភ្នែកសល្អល្អស្អអីភ្នែកស្លក់ល្អស្លឹងហ្នឹងណាស្លក់ល្អស្លឹងមិនហ៎អញ្ចឹងមានមើលឃើញមុខប៉ាវាទៀតទេមានឃើញមុខម៉ែវាទៀតទេអត់ទេតែនៅពេលនោះយើងនឹងនៅជាមួយបុណ្យនិងបាបដែលយើងបានធ្វើយើងនឹងនៅតែម្នាក់ឯងគាត់បើទោះជាមនុស្សនៅជុំវិញយើងយ៉ាងច្រើនក៏ដោយព្រោះហេតុដូច្នោះបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គតែងតែត្រាស់សម្ដែងថាកុំប្រមាទដូចជានៅលើស្ពានកោះពេជ្រចឹងយើងថាជ្រួលច្របល់មនុស្សច្រើនច្របល់ច្រើនតែមនុស្សកំពុងមានកម្លាំងតដទេនៅពេលដែលមុនដាច់ខ្យល់មនុស្សនោះក្នុងប្រមាណ100នាក់ហ្នឹងនៅតែម្នាក់ឯងទេនឹងឃើញនិមិត្តសម្រាប់ខ្លួនឯងម្នាក់ម្នាក់ខុសខុសគ្នាឃើញខុសខុសគ្នាទាំងអស់មិនឃើញដូចគ្នាទេបើទោះជាស្លាប់ដំណើរគ្នា100នាក់និមិត្តឃើញខុសគ្នាទាំងអស់ពីព្រោះមនុស្សមិនអាចមានដំណើរជាមួយគ្នាក្នុងការបដិសន្ធិទេក្នុងការចុតិទៅក៏មិនមែននៅជាមួយគ្នាដែរដោយសារសត្វលោកយើងតែឯងយ៉ាងនេះបានជាព្រះអង្គសម្ដែងកុំឲ្យយើងស្រវឹងកុំឲ្យអាងពួកអាងបៈអាងគណៈអាងមាសអាងប្រាក់អាងអ្វីអ្វីរូបកាយដែលមិនមានសារៈខ្លឹមសារនេះជារបស់ពុកផុយព្រះអង្គរកឃើញហើយព្រះអង្គរកសារៈខ្លឹមសារនៅក្នុងទ្រព្យសម្បត្តិអត់ឃើញទេញាតិញោមនៅក្នុងឋានៈយុស័កព្រះអង្គរកអត់ឃើញទេព្រោះព្រះអង្គបានបដិសន្ធិនៅក្នុងត្រកូលក្សត្របើព្រះអង្គនៅជាក្រហោះព្រះអង្គនឹងបានទៅជាស្ដេចចក្រពត្តិព្រះអង្គនឹងត្រួតត្រាអំណាចនៅលើពិភពលោកនេះញ៉ាំងចក្រគឺធัวឲ្យប្រព្រឹត្តទៅយ៉ាងហោចណាស់ក៏មន្ត្រីក្រមបង្កប់ជាអ្នកមានសិលក៏ប៉ុន្តែអ្វីទាំងអស់នោះព្រះអង្គរកអត់ឃើញថាផ្ដល់សេចក្តីសុខពិតប្រាកដឲ្យសត្វលោកទេសត្វលោកត្រូវលាចាកពីលោកនេះដោយបាត់ដៃទៅទេក្រោយមកទៀតពេលដែលរាហុលជាបុត្របង្កើតរបស់ព្រះអង្គព្រះនាងពឹមពាបានប្រើឲ្យទៅសុំសម្បត្តិពីព្រះអង្គព្រោះពេលព្រះអង្គប្រសូតឡើងទ្រព្យសម្បត្តិមានកំណត់4យ៉ាងផុសតាំងពីបាតផែនដីរហូតពីចិត្តផែនដីរហូតមកដល់មាត់ផែនដីកោបយកយ៉ាងណាក៏មិនអស់ជាសម្បត្តិបុណ្យរបស់ព្រះសម្មាសម្ពុទ្ធដល់តែព្រះអង្គចេញទៅបួសសម្បត្តិទាំងអស់លិចចុះទៅក្នុងផែនដីវិញអញ្ចឹងព្រះនាងពឹមពានេះគិតថានេះជាសម្បត្តិបុណ្យព្រះអង្គមិនប្រគល់ឲ្យនរណាម្នាក់មិនអាចនរណាម្នាក់ប្រើបានទេអញ្ចឹងឲ្យរាហុលជាបុត្រនេះទៅសុំកំណត់ទ្រព្យពីព្រះអង្គនៅពេលដែលព្រះរាហុលអាយុ7ឆ្នាំទៅសុំកំណត់ទ្រព្យទាំងអស់ហ្នឹងពីព្រះសម្មាសម្ពុទ្ធព្រះអង្គប្រមាលមើលទៅអតីតកាលព្រះរាហុលមិនមែនទៅតែបុត្ររបស់ព្រះអង្គជាតិហ្នឹងទេធ្លាប់កើតជាបុត្ររបស់ព្រះអង្គនឹងរាប់ពាន់រាប់ម៉ឺនជាតិមកហើយធ្លាប់ជួបព្រះអង្គក្នុងភាពជាស្ដេចនឹងរាប់រយពាន់ជាតិមកហើយកើតជាតិណាក៏ព្រះអង្គធ្លាប់តែប្រគល់រាជសម្បត្តិឲ្យកើតជាតិណាក៏ព្រះអង្គធ្លាប់តែប្រគល់រាជសម្បត្តិលើផែនដីនេះឲ្យតែសម្បត្តិទាំងអស់នោះមិនអាចធ្វើឲ្យរាហុលបុត្រតថាគតនេះឆ្អែតបានទេមួយជាតិមានហើយក៏អស់ទៅមួយជាតិមានហើយក៏អស់ទៅឥឡូវតថាគតនឹងឲ្យនៅសម្បត្តិដែលមិនអាចត្រឡប់ទៅរកសេចក្តីស្រេកឃ្លានវិញគឺសម្បត្តិអរិយទ្រព្យឃើញទេបិតាឯណាដែលមិនស្រឡាញ់បុត្រញាតិញោមរាហុលត្រូវឡើងសោយរាជជំនួសព្រះអង្គបើរាហុលមិនបួសនឹងត្រូវបានជាព្រះរាជាក៏ប៉ុន្តែព្រះអង្គមិនបានឲ្យព្រះរាហុលទៅសោយរាជជាព្រះរាជាទេព្រះអង្គបានប្រទានភ្នោះឲ្យរាហុលបួសដើម្បីបាននៅអរិយទ្រព្យនៅក្នុងព្រះសាសនានេះដូចញាតិញោមចឹងអ្វីដែលញាតិញោមគិតថាសំខាន់ពិតជាទុកឲ្យកូនទេទ្រព្យសម្បត្តិដីស្រែចម្ការស្អីស្អីពិតជាទុកឲ្យកូនតែព្រះពុទ្ធបានរកឃើញអ្វីដែលប្រសើរជាងទ្រព្យសម្បត្តិធម្មតាគឺជាអរិយទ្រព្យដែលអាចជាប់ទៅតាមសន្តានបើទោះជាអន្តោទៅក្នុងលោកខាងមុខក៏ដោយ។ ព្រះអង្គបានរកឃើញផ្លូវដ៏ពិសេសបានប្រទានឲ្យនៅព្រះរាហុលជាបុត្ររបស់ព្រះអង្គគឺអរិយមគ្គប្រកបដោយអង្គ8ប្រការណាឲ្យនៅអរិយទ្រព្យដ៏ប្រសើរបានចែកនៅទ្រព្យសម្បត្តិនឹងដល់ព្រះបិតាដល់ព្រះមេដាដល់ព្រះមហេសីដល់ព្រះញាតិទាំងឡាយនឹងញាតិញោមពុទ្ធបរិស័ទមិនមែនថាពុទ្ធបរិស័ទមិនជ្រាបទេគ្រាន់តែការដាស់តឿនការទេសនាគឺត្រូវតែរំលឹកយ៉ាងនេះពីព្រោះមនុស្សយើងសពថ្ងៃនេះកុំថាឡើយនឹកឃើញទៅដល់កាលដែលយើងនៅជាប្រែតណែយើងទាំងអស់គ្នាណាការធ្លាក់ប្រែតសុទ្ធតែសន្យាជាមួយនឹងទេវតាជាមួយនឹងនរណាមិនដឹងទេថាឲ្យតែខ្ញុំបានកើតជាមនុស្សខ្ញុំនឹងខំធ្វើតែសេចក្តីល្អខ្ញុំឈប់ជេរគេហើយប្រែតខ្លះធ្លាប់ជេរគេហើយធ្លាក់នរកនោះហ្នឹងហើយប្រែតខ្លះធ្លាប់បន្ទុះធ្លាប់គុំគួនគេហើយធ្លាក់ទៅប្រែតនោះដឹងខ្លួនឯងថាមកពីចិត្តអញបន្ទុះខឹងជេរបតិចអ្នកមានសិលបើបានកើតជាមនុស្សវិញអញឈប់ធ្វើអាក្រក់ទៀតហើយធ្វើតែសេចក្តីល្អឥឡូវភ្លេចអស់កើតមកមនុស្សឡប់អស់លីងហ្មងការ៉ាអូខេវក់ក្បាលអស់បដៅមិនស្ដាប់ប្រាប់តាមលហេមលហាមរាល់ថ្ងៃរំនៅផ្ទះមិនអស់ចិត្តទេមករំនៅវត្តទៀតលោកខំមកបួសកិច្ចពីអានឹងហើយមករំដល់ឲ្យលោកក្តៅខ្លួនសឹកអស់ទៀតព្រះសម្មាសម្ពុទ្ធហេតុអីបានជាព្រះអង្គចេញបួសគឺព្រះអង្គចាកចេញពីអារម្មណ៍ដែលគួរឲ្យធុញទ្រាន់នឹងអ្នករំទាំងអស់ញាតិញោមកុំតែមានភ្លេងកំដរទេបើដកតែភ្លេងចេញញាតិញោមបិទតិចឲ្យចិត្តឲ្យមើលអ្នករំមកបំបងប្អូនឈួតវិញ្ញារុនគូតកើតហ្នឹងដោយសារដឹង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 អាដឹងដឹងហ្នឹងទៅដូចខ្មោចរុនវាចឹងឥឡូវយើងបិទតិចឲ្យមើលឲ្យឃើញតែរូបបំដូចឈួតទូរទស្សន៍ក៏ដោយញាតិញោមមើលល្អមើលដោយសារផ្សំជាមួយសម្លេងទេបិទសម្លេងឲ្យអស់ហើយមើលវារំបំស្តៀងបងប្អូនឈួតមែនទេឥឡូវទឹមថាមែនណាកាលនោះ1 10មិនថាមែនទេហ្នឹងហើយស្ដាប់បានទេអាត្មាទេសនាបើស្ដាប់មិនបានចេះទេហ្នឹងហើយដល់ណាហើយអញ្ចឹងមូលហេតុយើងរកមូលហេតុវិញតើវត្តអារាមគួរជាទីស្ងប់ស្ងាត់ឬក៏គួរជាទីកក្រឹកកក្រែងហ្នឹងហើយគួរជាទីស្ងប់ស្ងាត់អាត្មាទៅប្រទេសភូមាទៅប្រទេសស្រីលង្កាអីអត់ដែលគេដាក់បាសរំឲ្យក្នុងវត្តទេអត់ទេគេសប្បាយតែគេសប្បាយក្នុងរាងកាសាលគេទៅជប់លៀងឯផ្ទះគេទៅប៉ុន្តែវត្តដូចមិនដែលឃើញនរណាដាក់បាសរំយើងរកមូលហេតុថាព្រះសម្មាសម្ពុទ្ធពេលដែលព្រះអង្គចេញបួសគឺព្រះអង្គគេចចេញពីរបស់ហ្នឹងចេញពីអាច្រកបោកច្រកបល់ហ្នឹងព្រះអង្គទៅបួសចឹងហើយបានជាយើងរកកន្លែងធ្វើវត្តយើងតែងតែរកកន្លែងណារៀងស្ងាត់បន្តិចមែនឬមែនដីកន្លែងណាមានព្រៃមានអីស្ងាត់បន្តិចទៅយើងទៅធ្វើវត្តដើម្បីឲ្យវត្តស្ងាត់តែឥឡូវនេះវត្តមិនស្ងាត់ទេវត្តជាពិធីជប់លៀងធំជាងគេបុណ្យកឋិនម្ដងម្ដងសេះវិលក៏មានបាសក៏មានលេងអាប៉ោងក៏មានផឹកស្រាក៏មានវាមិនតាន់បើកបនក្នុងវត្តទៀតប៉ុណ្្នឹងទេហ្នឹងលក់ត្រីលក់សាច់ក្នុងវត្តពេញហ្នឹងឯងឯណាទៅទីគោរពសក្ការៈបូជារកអត់ឃើញទេញាតិញោមហើយអាត្មានិយាយនេះដើម្បីអីថាដើម្បីឲ្យយើងគិតទាំងអស់គ្នាឡើងអាត្មាទៅបន់រំលាយសពព្រះគ្រូអនុគុណអតីតអនុគុណនៅខេត្តពោធិ៍សាត់គ្រាន់តែអាត្មាចាប់ទេវុកសេះវិលឌុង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 ក្រាឌុងឌុងឌុងអាត្មាទេអត់កើតប៉ូលីសរត់ទៅប្រាប់ប៉ូលីសទៅប្រាប់គេអត់ឈប់គេថាឲ្យខ្ញុំឈប់មិនអាចារ្យយកលុយខ្ញុំ100000ហើយបើខ្ញុំមិនរូតលេងមិនរួចខ្លួនចាយើងនេះបែបមិនយកទេតាមមើលហ្នឹងហើយអ្វីក៏ដោយប្រសិនបើយើងមិនត្រូវការអីពីគេយើងក៏មិននៅក្នុងអំណាចរបស់គេដែរមែនឬមែនលុយក៏ដោយអំណាចក៏ដោយមិនចេះតែគ្រប់គ្រងមនុស្សបានទាំងអស់ទេមិនចេះតែទិញទឹកចិត្តមនុស្សបានទាំងអស់ទេទិញបានតែនរណាត្រូវការទេបើគេមិនត្រូវការទិញបានទេ មិនបានទេណាឧទាហរណ៍នារីម្នាក់ហ្នឹងការបរោះម្នាក់ហ្នឹងមិនតន់ស្រឡាញ់នាងហ្នឹងនាងនឹងប្រើតាណាមិនបានទេចុះបើដាក់ចិត្តស្រឡាញ់គេគេប្រើបានអត់តលិចតលិចទៅកើតទៅកើតមកពីអីមកពីត្រូវការគេចុះបើមានកំណត់មួយថាមិនត្រូវការនាងឯងប្រើបានអត់ឥឡូវមកប្រើអាត្មាបើបានណោះហ្នឹងហើយកែមិនបានញាតិញោមវត្តអារាមតាមពិតគួរជាកន្លែងជ្រះថ្លាត្រេកអររីករាយញាតិញោមមកអញ្ជើញមកជំរះចិត្តជំរះកង្វល់ណាប៉ុន្តែធ្វើកឋិនម្ដងម្ដងចង់បានតែមនុស្សច្រើនមនុស្សច្រើនយកតែមករំទេហើយតរំកើតកាប់គ្នាបែកក្បាលព្រួយចិត្តណារំជន់ជើងគ្នាកាប់គ្នាបែកក្បាលចំណេញត្រង់ណាកាប់គ្នាឥឡូវច្រើនតែកាប់គ្នាតាមវត្តទៀតហើយកាប់គ្នាពេលណាកាប់គ្នាពេលរំហ្នឹងហើយនេះមិនដឹងរំអត់ទេជាថាសង្ស័យថាអីកំប៉ះប៉ជួនកាលលោកក៏មិនចង់ដាក់ដែរនៅវត្តមួយនៅខេត្តកណ្ដាលមានលោកអាចារ្យមួយក្រុមគាត់មិនចង់ដាក់ស្អីក្នុងវត្តមានគណៈកម្មការមួយក្រុមទៀតថាចង់ដាក់បើមិនដាក់គេមកឆ្លោះគ្នាប្តឹងគ្នាដល់ឥឡូវមិនតាន់ឈប់ផងតែយើងមិនបានសិក្សាពីគោលបំណងរបស់ព្រះសម្មាសម្ពុទ្ធទីមួយព្រះអង្គឃើញមនុស្សឈឺអចាស់ឈឺស្លាប់ហើយនឹងអ្នកបួសមុននឹងព្រះអង្គចេញទៅណាស្រីរំថ្វាយព្រះអង្គច្រើនណាស់រណោករណែលសិតតែស្រីស្រួយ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 ហ្នឹងគេថាស្អាតស្អាតណាហ្នឹងស្រួយងាមស្អាតណាស់ប្រចាំស្រុកស្នំរបស់ព្រះអង្គណា16000ស្នំម្នាក់ធ្វើប្រាសាទឲ្យមួយគឺទៅ16000គ្រាន់តែដើររាប់ហ្នឹងមិនបាច់ធ្វើស្អីទេរួលមុខឲ្យមួយថ្ងៃច្រើនណាស់រំថ្វាយព្រះអង្គពីល្ងាចចឹងដល់តែព្រះអង្គឃើញមនុស្សចាស់មនុស្សឈឺមនុស្សស្លាប់គេរំអីរំទៅព្រះអង្គសឹងផ្ទុំកងថ្ងាស់ឃើញតែមនុស្សចាស់មនុស្សឈឺមនុស្សស្លាប់ចេះគិតនាងទាំងអស់ហ្នឹងបន្តិចហ្នឹងកោងខ្នងចឹងដល់តែអញ្ចឹងព្រះអង្គសឹងលក់ផ្ទុំលក់ទៅយប់ជ្រៅតិចនាងទាំងអស់ណាគ្នាដេករណោករណែលពេញហ្នឹងឯងព្រះអង្គឃើញថាដូចសាកសពចឹងអត់មានអីគួរសប្បាយសោះដកតែដហើមចេញចូលសាកសពហើយដូចនៅស្ពានពេជ្រចឹងសប្បាយទេពីប្រលប់ចាំម៉ោង9ជាងទៅសប្បាយទៀតទេដកខ្យល់ចេញមកស្អីខ្មោចមនុស្សយើងទាំងអស់គ្នាញាតិញោមអង្គុយញញឹមស្រស់ស្រស់ហ្នឹងណាដេកអត់ល្អមើលទេពេលដេកលក់អាក្រក់មើលណាមែនឬមែនខ្លះនៅសមុកក្រក្រទៅគៀតថ្មិញទៀតហៀទឹកមាត់ទៀតហ្នឹងហើយដល់ព្រះអង្គឃើញរបៀបហ្នឹងព្រះអង្គថាព្រះអង្គនៅព្រៃខ្មោចប៉ុន្តែបើនៅទីនេះច្បុកច្បល់ណាស់ចឹងព្រះអង្គកិច្ចទៅបួសហ្នឹងគឺកិច្ចពីកន្លែងរំច្រៀងហ្នឹងព្រះសម្មាសម្ពុទ្ធណាព្រះអង្គកិច្ចពីកន្លែងរំច្រៀងហ្នឹងបានជាទៅព្រៃឲ្យស្ងាត់នោះណាឥឡូវព្រះអង្គមកដល់វត្តហើយកន្លែងស្ងាត់ហើយគេយកបាសឡើងមកអង្គើព្រះអង្គទៀតណាព្រះអង្គអង្គើណាដាក់ខ្លាំងពេកមកអង្គើដល់ព្រះអង្គទៅស្ទាបព្រះអង្គមកអង្គើមែនទេមែនមានអង្គើអីហ្នឹងហ្នឹងហើយអញ្ចឹងបានអាត្មាបង្កើតកន្លែងថ្មីមូលហេតុដែលអាត្មាប្រាប់គេមិនបានហ្នឹងឯងចង់មានកន្លែងថ្មីមួយគឺជាកន្លែងដែលស្ងាត់ចម្រៀងស្ងាត់ស្អីទាំងអស់មានតែសម្លេងធម៌អាត្មាបង្កើតកន្លែង9ឆ្នាំនេះហើយមិនតន់ចាក់សិនស៊ីសមុទ្រមួយបត់ទេស្អីមួយបត់ក៏មិនតន់ចាក់ដែរគេគ្រប់គ្នាគេថាបើមិនចាក់បើមិនអីមនុស្សអត់មកអាត្មាថាហេដូចមិនចឹងអាត្មាបង្កើតកន្លែងអត់មានចម្រៀងមួយបត់សោះប៉ុន្តែមនុស្សទៅអង្គុយស្ដាប់ធម៌ពេញពេញវាមកពីយើងរៀបវាមិនត្រឹមត្រូវយើងមិនបានឲ្យគេយល់តម្លៃយូរទៅគេមកវត្តគេមិនថាមកធ្វើបុណ្យទេមកលេងបុណ្យមែនឬមែនធម៌វិន័យល្អណាស់ប៉ុន្តែយើងធ្វើអន់ណាស់ចាញ់យេស៊ូផងអានេះវិធីធ្វើមិនមែនថាសាសនាយើងអន់ជាងយេស៊ូប៉ុន្តែវិធីដែលយើងធ្វើសួរថាពេលដែលមនុស្សច្រើនមកពេញវត្តហ្នឹងយើងបានហៅមនុស្សទាំងអស់គ្នាមកថ្វាយអង្គមគ្នាម្ដងហ្នឹងអត់ទេចាស់ថ្វាយអង្គមទៅអាក្មេងតតគ្នាពេញហ្នឹងទៅ ណែចូលទៅសាលាយេស៊ូអាត្មាធ្លាប់ចូលទៅណាគេរំគេច្រៀងមែនប៉ុន្តែពេលគេហៅថា pray the God គេមានច្រៀងចម្រៀង Oh my God អីចឹងទៅគេច្រៀងទាំងអស់គ្នាគេគោរពព្រះគេឲ្យបើគេជប់លៀងផឹកអីផឹកទៅតែគេបានប្រមូលគ្នាទាំងអស់គ្នាបានមកថ្វាយគុំទាំងក្មេងទាំងចាស់យើងល្អណាស់យើងមិនត្រូវការចម្រៀងអីទាំងអស់ប៉ុន្តែបានធ្វើបុណ្យតែក្នុងសាលាបន្តិចទេនោះធាក់គ្នាពេញវាលចង់ថាទេប៉ុន្តែដូចជាថារួចហើយណោះអត់អីទេថាអញ្ចឹងអត់អីទេអត់អីទេថាទៀតចុះប៉ុន្តែគ្រោះថ្នាក់លោកឯងចុះហ្នឹងហើយអាត្មាគ្រាន់តែចង់រំលឹកដាស់តឿនសារឡើងវិញថាតើយើងធ្វើវត្តធ្វើអីបើយើងដាក់ប្រធានបទមួយថាតើយើងធ្វើវត្តធ្វើអីបើយើងធ្វើដើម្បីតែសបាយទេនោះយើងបង្កើតរោងល្ខោនទៅយើងបង្កើតផ្សារលក់លេងល្ខោនលក់យកលុយហ្មងទៅវាមិនស្រួលជាងមិនប្របាក់ដើររេងគេមកធ្វើវត្តតាមពិតធ្វើវត្តហ្នឹងគេរៀនដើម្បីលះបង់អញ្ចុងចុងនោះដោយសារក្នុងសង្គមមនុស្សវាច្របោកច្របល់រឿងទាំងអស់ហ្នឹងបានគេត្រូវមានអ្នកបួសគេត្រូវមានអ្នកលះបង់រឿងទាំងអស់ហ្នឹងដល់តែយើងយករបស់ហ្នឹងមកវត្តអញ្ចឹងទៅវត្តក៏មិនខុសពីផ្ទះទៅផ្ទះក៏មិនខុសពីវត្តអ្នកមកវត្តក៏មិនកោតញញើតជារឿងធម្មតាដូចជារៀនកសាលធម្មតាឯណាទៅកន្លែងគោរពបូជារស់អត់ឃើញយូរយូរមនុស្សហ៊ានឆ្លោះមួយលោកទៀតដោយសារអីដោយសារវត្តវាអត់ជាកន្លែងគោរពសម្លឆ្ងាញ់ដោយសារគ្រឿងសាសនារុងរឿងដោយសារបរិស័ទសម្លឆ្ងាញ់ដោយសារគ្រឿងពុកម៉ែរុងរឿងដោយសារកូនសម្លឆ្ងាញ់ដោយសារគ្រឿងគ្រូរឿងដោយសារសិស្សសម្លឆ្ងាញ់ដោយសារគ្រឿងវត្តរុងរឿងដោយសារញាតិញោមដោយសារប្រហោះជើងវត្តប្រសិនបើយើងចូលទៅវត្តឧទាហរណ៍ថាដាក់ពុទ្ធរូបចឹងនាំគ្នាមកមិនជជែកគ្នានាំគ្នាស្ងាត់ស្ងៀមហ្វាយគុំព្រះអ្នកដែលមិនដែលចូលវត្តសោះឃើញយើងក៏គេគោរពដែរចុះបើអ្នកមិនដែលចូលវត្តមកដល់ឃើញយើងឆ្លោះគ្នាសួរតែគេមកគោរពពុទ្ធទេគោរពស្អីបើយើងឆ្លោះគ្នាមុខព្រះណាឥឡូវនេះបញ្ជាក់បុណ្យចុងក្រោយបន្តិចនឹងអំពីពុទ្ធបដិមាទៅពុទ្ធបដិមាគឺនៅក្នុងវត្ថុមួយក្នុងវត្ថុទាំង5ដែលលោកសម្ដែងថានិពុតេលោកនាធម្មហិសម្ពុទ្ធេអគ្គបុគ្គលេបដិមាពោធិរុក្ខាចធោបាចចិនធាតយោចតរាសីតិសហសធម្មខន្ធាសតិសេតាថបេតាហន្តបានិណੰនៅពេលដែលព្រះពុទ្ធជាម្ចាស់បរមគ្រូនៃយើងព្រះអង្គបរិនិព្វានទៅព្រះអង្គប្រតិស្ថាននៅវត្ថុ5ទី1គឺបដិមាពាក្យថាបដិមាគឺពុទ្ធរូបនឹងឯងជាប្របត្តិក្តីជារូបចម្លាក់ក្តីយើងហៅត្រឹមបដិមាបានណាពុទ្ធបដិមាយើងកុំហៅបដិមាកណាបដិមាកជាងធ្វើបដិមាទេដូចជាកម្មៈប្រែតការងារដល់កម្មករអ្នកធ្វើការងារបដិមាគឺរូបបដិមាដល់បដិមាកគឺអ្នកធ្វើអញ្ចឹងបើយើងថ្វាយបង្គំបដិមាកអាហ្នឹងមានន័យថាថ្វាយបង្គំជាងអ្នកធ្វើបដិមាកករៈករៈហ្នឹងប្រែថាអ្នកធ្វើណែនឹងជាវត្ថុដែលព្រះអង្គបដិស្ថានទុកជាវត្ថុតំណាងណាយើងអញ្ជើញមកមានពុទ្ធរូបហ្នឹងត្រូវចេះកោតក្រែងញាតិញោមនិយាយស្ដីបើនិយាយរួមទៅភិក្ខុសង្ឃអីហ្នឹងគឺថាខ្លួនអាក្រាតអត់មានជីវរអីហ្នឹងមិនអាចមកកន្លែងព្រះអង្គបានទេត្រូវបិទបាំងកាយឲ្យចិត្តបានមកញាតិញោមប្រុសអីហ្នឹងកុំឲ្យដេកដោះអាវឲ្យដេកមុខព្រះអីហ្នឹងគឺសតិកាមិនគោរពជជែកគ្នាតឹងសរសៃកមុខព្រះអង្គហ្នឹងឈ្មោះថាមិនគោរពព្រះអង្គណានិយាយដើមគេមុខព្រះអង្គអាហ្នឹងឈ្មោះថាមិនគោរពព្រះអង្គហើយធ្លាប់និយាយដើមគេមុខព្រះទេធ្លាប់ទេអ្នកអត់ឆ្លើយសើធ្លាប់នឹងទី1ពោធិរុក្ខា ទី2គឺដើមពោធិព្រឹក្សពោធិព្រឹក្សហ្នឹងគឺជាដើមឈើដែលព្រះអង្គទ្រង់គង់ឲ្យបានត្រាស់ដឹងពូជចម្លងមកពីហ្នឹងអាហ្នឹងទៅឈ្មោះថាពោធិព្រឹក្សក៏ជាវត្ថុគួរគោរពបូជាមិនមែនពោដែលយើងធ្លាប់ដឹងថាមានខ្មោចព្រាយបិសាចនេះទេថោបាព្រះស្ដូបដែលគេកសាងថ្វាយព្រះសម្មាសម្ពុទ្ធណាហើយជានិធាតព្រះធាតព្រះសរីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធមួយទៀតគឺព្រះធម៌84000បឋមខណ្ឌយើងមានផោះតាងញាតិញោមក្នុងសាសនាដទៃអាត្មាធ្លាប់សិក្សាដោយច្រើនมันមានផោះតាងច្បាស់លាស់ទេជាពិសេសសាសនាដែលគោរពជឿអាទិទេពទាំងអស់มันមានផោះតាងច្បាស់លាស់ដោយពុទ្ធសាសនាទេព្រះពុទ្ធសាសនាមានផោះតាំងជាក់លាក់កន្លែងព្រះអង្គប្រសូតកន្លែងព្រះអង្គត្រាស់ដឹងកន្លែងព្រះអង្គសម្ដែងធម្មចក្រមានផោះតាំងកន្លែងព្រះអង្គបរិនិព្វានមានផោះតាំងជាក់ស្ដែងហើយកន្លែងនោះនៅតែជាឈ្មោះយ៉ាងនេះមកដល់សព្វថ្ងៃនេះណាដូចជាក្រុងសាវត្ថីមិនមែនមានតែក្នុងគម្ពីរជារឿងនិទានទេអត់ទេសាវត្ថីនៅតែជាក្រុងសាវត្ថីដល់សព្វថ្ងៃនៅប្រទេសឥណ្ឌាគ្រាន់តែតាមភាសាគេហៅថាសាវត្ថីក្រុងពេរាណសីក៏នៅតែជាទីក្រុងពេរាណសីរហូតដល់សព្វថ្ងៃគ្រាន់តែហៅតាមភាសាគេថាវ៉ារណសីឃើញទេហើយនៅពុទ្ធគយាគ្រាន់តែក្នុងភាសាគេហៅថាគយាកុសិនារាកន្លែងព្រះអង្គបរិនិព្វានគ្រាន់តែក្នុងភាសាឥណ្ឌាហៅថាកុសិនាកាគឺនៅជាផោះតាងពិតប្រកបស្ទឹងរោហិនីខណ្ឌចន្លោះប្រទេសទាំងពីរនេប៉ាល់ប្រទេសឥណ្ឌាកាលនោះកន្លែងសក្យវង្សព្រះអង្គគង់នៅធ្លាប់រងាប់អធិករនៅតែជាស្ទឹងនឹងដដែលមានប្រកបមែនណាមានប្រកបមែនសប្ថ្ងៃគេហៅថារោហិនីយើងហៅថារោហិនីតែប៉ុណ្្នឹងទេចឹងផោះតាំងមានទាំងអស់កន្លែងណាគឺមានប្រកបជាក់ច្បាស់មិនមានคล้ายទេពីមុនអាត្មាអានកពីដីកាអូទីក្រុងព្រះរាណសីស្មាននៅលើមេឃស្មានតែនៅឯណាឯណីរឿងនិទានឯណាឯណីដល់ទៅដល់មើលពិតប្រកបអសរចរិតសិលាចរិតរាប់ពាន់ឆ្នាំមកដូចជាសសរស្ដំជាការតំណាងតាំងពីជាង2000ឆ្នាំមកមានពិតប្រកបដែលប្របាទធម្មសោកដាក់សសរស្ដំជាទឹកតាងថាកន្លែងហ្នឹងគឺកន្លែងព្រះអង្គត្រាស់ដឹងមែនកន្លែងព្រះអង្គសម្ដែងធម្មចក្រមែនកន្លែងព្រះអង្គបរិនិព្វានមែនគឺមានពិតប្រកបអញ្ចឹងញាតិញោមណាហើយលើពិភពលោកបើយើងបើកទំព័រទៅមើលលើពិភពលោកសពថ្ងៃព្រះពុទ្ធឱវាទរបស់ព្រះពុទ្ធគឺកំពុងរីកចម្រើននៅអរិយប្រទេសនៅអរិយប្រទេសពុទ្ធសាសនាកំពុងតែរីកចម្រើនយ៉ាងលឿនរហ័សក៏ប៉ុន្តែនៅប្រទេសដែលដុនដាបពុទ្ធសាសនាហិរៀងអន់ថយបន្តិចប្រទេសដែលកំពុងអភិវឌ្ឍគឺរៀងចុះដាបបន្តិចពុទ្ធសាសនាតែប្រទេសដែលកំពុងរីកចម្រើនដូចអាមេរិកកាំងដូចស្អីពុទ្ធសាសនាកំពុងតែមានប្រជាប្រិយណាដូចនៅអង់គ្លេសនៅលោកខាងលិចពីមុនมันមានវត្តមានពុទ្ធសាសនាច្រើនទេឥឡូវនេះមានមជ្ឈមណ្ឌលពុទ្ធសាសនារាប់រយកន្លែងនៅអាមេរិកមានមជ្ឈមណ្ឌលពុទ្ធសាសនារាប់ពាន់កន្លែងឥឡូវនេះគឺកាន់តែច្រើនឡើងរីកចម្រើនហួសពីការប៉ាន់ស្មានពុទ្ធសាសនាគេចូលមកតាមរយៈនៃការសិក្សានិងការគោរពប្រតិបត្តិគេមិនចូលមកក្នុងភាពជំនឿជឿបែបបន់ទេគេសិក្សាពីព្រោះគេជាអ្នកវិទ្យាសាស្ត្រដល់គេមកសិក្សាឱវាទរបស់ព្រះពុទ្ធវាស្របគ្នាជាមួយនឹងវិទ្យាសាស្ត្រដែលព្រះអង្គសម្ដែងអំពីហេតុនិងផលមិនមានអ្វីកើតដោយអត់ហេតុដោយវិទ្យាសាស្ត្រចឹងមិនមែនឯងចេញចរន្តភ្លើងឯវាទល់តែមានម៉ាស់មានភ្លើងចឹងធម៌គឺកើតឡើងពីព្រោះមានបច្ច័យដោយចក្ខុវិញ្ញាណគេសិក្សាទៅដែលព្រះអង្គសម្ដែងចក្ខុវិញ្ញាណដែលអាចកើតឡើងឃើញរូបបានទល់តែមានវត្ថុប៉ះគ្នាគឺភ្នែកនៅល្អប៉ះទប់ជាមួយនឹងរូបមានមនសិការៈក្នុងការមើលហើយនឹងមានអាឡោកៈគឺពន្លឺប្រសិនបើខ្វះពន្លឺក៏ឃើញមិនបានប្រសិនបើមិនមានរូបមកកាន់កន្លងចក្ខុក៏ឃើញមិនបានការដែលកើតវិញ្ញាណនេះព្រះអង្គប្រៀបធៀបទៅនឹងការធ្គួតនៅឫស្សីពីរបញ្ចូលគ្នាតាមពិតភ្លើងមិនមាននៅត្រង់ណាមួយនៃឫស្សីទេក៏ប៉ុន្តែដល់គេយកឫស្សីនឹងយកមកគួតគ្នា គួតខ្លាំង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 ប្រាប់ស្រាប់តែក្តៅទៅក្តៅទៅចេញជាភ្លើងផ្កាភ្លើងឡើងយ៉ាងណាមិញវិញ្ញាណដែលពុទ្ធសម្ដែងមិនមានសំងំនៅក្នុងទីណាមួយនៃចិត្តនៃខ្លួនប្រាណរបស់យើងទេទល់តែមានប្រតិកម្មប៉ះផ្ទុកជាមួយនឹងអារម្មណ៍ទៅវិញ្ញាណកើតឡើងដល់តែពួកវិទ្យាសាស្ត្រគេមកសិក្សាឃើញស្របគ្នាអញ្ចឹងហើយបានជាទ្រឹស្ដីរបស់ពុទ្ធនឹងរីកចម្រើននៅក្នុងប្រទេសដែលអភិវឌ្ឍហើយដោយច្រើនទេសដល់រកកន្លែងជាប់អត់ឃើញហ្នឹងហើយអញ្ចឹងដើម្បីបញ្ចប់នៅពធថ្ងៃនេះសូមប្រើពាក្យមួយម៉ាត់ថាអេវ៉ាំងចំចប់តែអេវ៉ាំងចប់សាធុទានញាតិញោមពុទ្ធបរិស័ទជ្រះថ្លាត្រេកអរចំពោះការបូជាពធថ្ងៃនេះបាន 551,400 រៀលហើយនឹង6ដុល្លារនឹងហើយញាតិញោមចូលបូជាជាបន្ថែមគឺញោមអោមលក្ខណា10ដុល្លារបាសិកាមេងសម្បូរ10ដុល្លារបាសិកាលេងអម5ដុល្លារញោមប្រុសស្រីថ្ម20000រៀលបាសិកាលេងនរិន20000រៀលបាសិកាគួចមួយលឺ20000រៀលអញ្ចឹងប្រាក់បន្ថែម60000ទៀតវាត្រូវជា411,400រៀលហើយប្រាក់ដុល្លារនេះ26 31ដុល្លារចឹងសូមទុកដាក់ប្រាក់បូជាពធទាំងអស់នេះចូលរួមនៅក្នុងបុណ្យកុសលថ្ងៃហ្នឹងចឹងគឺបុណ្យបដិមាហ្នឹងស្រេចទៅលើម្ចាស់ដើមទានប្រធានបុណ្យចាត់ចែងយ៉ាងណាឲ្យសមស្របក្នុងកម្មវិធីបុណ្យសូមអនុមោទនា។